ពុទ្ធាសនៈក៏សូមអនុមោទនាសូមអនុមោទនាការបូជាប្រតិបត្តិថ្វាយចំពោះគុណព្រះបណ្ដត្រៃសូមអនុមោទនាអរសូមអនុមោទនាអនុមោទនាការបូជាប្រតិបត្តិថ្វាយចំពោះគុណព្រះរតនត្រៃសូមអនុមោទនាពុទ្ធបូជាមហាតេជោការបូជានៅគុណព្រះសម្មាសម្ពុទ្ធរមែងមានតេជះធម្មបូជាមហាបញ្ញោការបូជាចំពោះគុណនៃព្រះសន្ធំរមែងបាននៅបញ្ញាសង្ឃបូជាមហាធនੰការបូជាចំពោះគុណនៃព្រះអរិយសង្ឃទាំងឡាយរមែងបរិបូរណ៍ដោយភពលើនេះច្រើនអង្គទៅដូច AC ចំអត់ដាល់ដែរខ្ញុំណាបានទៅរូបជាញាតិយោមកខាងមោទនីអនុមោទនីព្រះថាណមសកាថ្វាយបង្គំរលឹកចំពោះគុណព្រះរតនត្រ័យសូមអនុមោទនីតសូមសាជាថ្មីម្ដងទៀតក៏សូមជើញញោមបាសកាហ៊ុនហន់ណាស្នាក់នៅកន្លែងណាទៅសូមជើញមកមុខណាណាញោមលោកបាទជិញសូមពុទ្ធបរិស័ទយើងតាំងចិត្តសូមបរិស័ទដើម្បីនមស្ការរំដំថ្លៃទាំងអស់គ្នាសូមអរគុណគ្រប់ជាគ្រប់តែទាំងអស់គ្នាសូមគោរពស្វ័យប្រថ្លាបាទតាំងចិត្តទាំងអស់គ្នានមោទស្សៈបេកវន្តោអរហតោសម្មាសម្ពុទ្ធៈពុទ្ធោភគវេទេតា
ัพพะนิพานังเทระตะวะตะสังวะกะสังโฆปุจจุปะปิปันนังเทระตะวะตะสังวะกะสังโฆนิยยะปะปิปันนังเทระตะวะตะสังวะกะสังโฆสังเวยิเตปะปิปันนังเทระตะวะตะสังเยนิอันตะโพเรสะปังคะลิยะเรสะภะคะวะตะสะภะคะสังโฆอาหุไหยะปะหุไหยะยะเทไหยะอัญจะวิคะระไหยะอานันตะដែលជាគុណណាលោកគ្រូអក្រាតមួយហើយសឹងមុនសឹងក្រោយអត់បញ្ហាទេក៏ក៏ប្រកាន់ដល់ថ្ងៃខែថ្ងៃនេះល្អថ្ងៃនោះល្អដែរណាគឺសំខាន់គឺក៏ជឿជាក់ទៅតាមពុទ្ធសាសនាកាយវិជាចិត្តល្អពេលណាពេលនោះល្អហើយអញ្ចឹងណាបើនេះជាកុសលផលប៉ុណ្ណាដែលមានសទ្ធាជឿជាក់ហើយជាពិសេសទៀតបើសេចក្តីសព្វសេចក្តីចម្រើនសេរីសុស្តីនេះគឺកើតឡើងដោយការបំពេញបុណ្យកុសលរបស់យើងទៀតបើហើយទីតាំងទីកន្លែងណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនៅក្នុងបានគុណសូត្រនៅបដិរូបទេសវាសម្បានបដិរូបទេសវាសនណពុពេជ្ជតកុញ្ញតាអតសម្មាបណិធិអេតមំកលមុតមំបើបដិរូបទេសវាសមានន័យថាកិរិយារួមនៅក្នុងប្រទេសដ៏សំគួរនៅប្រទេសដ៏ប្របីប្រទេសដ៏ស៊ីវិល័យប្រទេសជាអរិយធម៌ក៏ប្រទេសដែលមានអ្នកចេះអ្នកប្រាជ្ញមានធនធានជាពិសេសក៏ទីតាំងទីកន្លែងដ៏ល្អភូមិគ្រឹះភូមិឋានដ៏ល្អមនុស្សដ៏ល្អនឹងក៏ឈ្មោះតែរលូតក្នុងទីដ៏សំគួរណាប្រទេសដ៏សំគួរក៏មានអ្នកចេះដឹងមានអ្នកប្រាជ្ញគ្រប់សពបែបយ៉ាងទាំងអស់ហើយ